មានអ្នកសួរតាមផេកនេះគេសួរថាតើនិព្វានជាឋានឬអវ័យឋាននឹងមនុស្សអ្នកថាមានសភើអវិធម្មពីដើមមួយសរសេរក៏វាមិនត្រូវឋាននិព្វាននឹងឋានធំណាបើថាថ្មប្រពន្ធផ្ទះធ្លាក់មកតាំងពីលើទៅដល់ក្រោមនោះត្រូវអាត្រូវខ្យល់នឹងវាសឹកអស់នៅសល់តែប៉ុណ្ណជាថាទៅឋានវាពាក់ព័ន្ធនឹងភពកាលណាពាក់ព័ន្ធនឹងភពវាត្រូវមានជាតិកំណើតកាលណាវាពាក់ព័ន្ធនឹងជាតិកំណើតវាត្រូវមានចរិយាជាតិមករណៈឃើញណាអញ្ចឹងឯងបានគេយកឈ្មោះនៅពៀនយកទៅរោស៊ីបានហ្នឹងកុំថាឡើយអ្នកមិនតន់មករោធរោអាអ្នករោធរោអាហ្នឹងទៅរោខុសគេបោកបានទៀតនៅពោធិសត្វមកនិយាយយកមិញខ្ញុំដឹងគេមានសម្ពើត្រៃលក្ខជិះទៅនៅពៀនគេចោះឈ្មោះម្នាក់5000រៀលយូរហើយអាហ្នឹងដល់ពេលចោះចោះទៅវានៅសល់ចំនួនគេគេចិត្តអស់ថ្ងៃគេថាចំនួនមានកំណត់តែមិនប្រញាប់ចោះលែងបានចោះគេឡើង10000ម្នាក់យូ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 គេថាចិត្តអស់ចំនួនឡើង30000ឯងកាលហ្នឹងលុយថ្លៃផងញញមកថាត្រីងៀតឆ្លៀតពងត្រីក្នុងសូងឆ្លៀតបដើកូនរឺសីក្នុងក្បូនឆ្លៀតដោះតាពាំងទៀតថានៅក្នុងច្រកណាក៏ដោយឲ្យតែយើងមិនព្យាយាមយល់ដឹងទេគេឆ្លៀតជ្រុចជ្រុចជ្រុចតាមកន្លែងហ្នឹងគេងលើយើងទាល់តែបានញញោមសុខសប្បាយទេនៅពេលដែលញាតញោមធ្វើដោយសេចក្តីជ្រះថ្លាអ្នកដឹកនាំឈប់ប្របាក់អីវត្តក៏ដោយស្អីក៏ដោយដូចអាត្មាធ្វើវត្តមួយនៅពោធិ៍សាត់អាត្មាមិនដែលប្របាក់ទៅដាក់មេក្រូរីឯញញោមមកវិញ្ញាណញោមយល់តែចូលមិនយល់អាត្មាអត់យល់ទេណាលុយហ្នឹងនិយាយមែនណាលេងមកដាក់ណែកណាចូលដាក់ឈ្មោះកណាផងអឺបើចឹងចឹងយល់លុយទៅវិញណាឥឡូវមានអ្នកយល់ច្រើនអាត្មាមិនដែលប្រកាសចឹងមកគេជាឆ្ងល់តែអាត្មាធ្វើអីនៅវត្តអាត្មាដែលប្រកាសណូវិមានតែគេយករូបរបស់ចេតដីអាត្មាទៅរស់លុយផ្សេងអូស៊ីនៅក្នុងហ្នឹងជាតាតាមដូចថ្ងៃមុនបងម្នាក់នៅអាមេរិកគាត់យល់ពីអ្នកប្តីពុតគាត់នៅក្មេងក្មេងតែគាត់ស្ដាប់ធូរយល់ហើយដល់ទៅយល់មានធ្វើឲ្យជីវិតគាត់នឹងអន់ថយណាគាត់នៅតែរស់ស៊ីធម្មតាប្តីពុនអាយុបសកលស្គាល់អាត្មាហ្នឹងបងអាត្មាតិចតួចហ្នឹងហើយដល់តែគាត់យល់គាត់ថាចង់ឲ្យអ្នកដតីយល់ដែរមនុស្សជាច្រើនណាស់ដែលថាយល់ធัวទៅរស់ស៊ីអត់កើតណូយល់ខុសមកហើយគាត់ជួយធ្វើវិសុខនៅវត្តអាគីវិសុខនឹងអស់ដឹងប្រមាណច្រើននៅពេលដែលគាត់ធ្វើគាត់សនោមពោតែមួយមុខគាត់គាត់ថាសុំតែមួយមុខឯងគឺកុំប្រកាសឈ្មោះគាត់គាត់ទៅដល់វត្តទៀតអាចារ្យអាត្មានឹងឲ្យគាត់ឡើងប្រកាសថាតើវិសុខនឹងធ្វើអស់លុយប៉ុន្មានអាគីនោះគាត់ឡើងនិយាយគាត់ថាអស់ប្រមាណដូចជាមិនសំខាន់ទេសំខាន់ខ្ញុំចង់ឲ្យមនុស្សស្ដាប់យល់ណាប្រមាណគាត់ប្រាប់ទៀតអស់ប្រមាណអស់ទៅអាហ្នឹងរឿងអស់ទូមិនបានធ្វើបន់គួងអស់ហ្នឹងប៉ុន្តែសំខាន់ខ្ញុំចង់ឲ្យអ្នកដតីយល់ចុះអ្នកដែលធ្វើអត់យល់ឈ្មោះចេញច្រើនដាក់ក្រោមគេខឹង
ហើយកឋិនធ្វើដើមគេអាណាដើមមុខកាត់អញខឹងអញមេគេណាមែនទេញោមម្នាក់នៅកំពង់សោមពុទ្ធមាផ្សាយវិទ្យុច្រើនបើគិតទៅវាជិត20វិទ្យុប៉ុន្តែអាត្មាគ្មានដែលខ្វល់ថាទៅរស់លុយឯណាទេមិនដែលរស់លុយញាតញោមជ្រះថ្លាយកទៅចាក់ទៅក៏រីគ្នាចាក់ទៅតាមខែតាមអីនឹងអាត្មាគ្មានទៅជឿក្បាលអីហូរលុយផ្សាយនឹងអរទេខំនិយាយចង់ងាប់ឯងឲ្យគ្នារស់លុយយាយទៀតមែនទេមែនទេញាតញោមណាខំតែនិយាយឲ្យថ្ងៃហ្នឹងគេយល់ថាមានតម្លៃយកទៅផ្សាយយកទៅហើយបើគិតថាមានតម្លៃទេអត់ទៅដល់ពេលគាត់ចូលមួយខែ30,000 30,000 រៀលហើយគាត់សំណូមពរឲ្យអ្នកនៅនឹងផ្សាយឈ្មោះគាត់រាល់ថ្ងៃចែកមួយថ្ងៃ1,000ហើយឲ្យលឺឈ្មោះរាល់ថ្ងៃដល់គាត់ស្ដាប់ពី3ថ្ងៃអត់លឺឈ្មោះគាត់គាត់ទេមកអាត្មាសុំដកលុយវិញអាត្មាថានេះពាក់ប៉ុននឹងញោមសួរមិញណាកុំមើលឃើញតែពីរូបពីខាងក្រៅថាធ្វើបន់ធ្វើបន់ហ្នឹងជឿថាមិនមែនបន់ទេណាញោមមិនមែនទេផ្សាយយីហោតាទៅលុយយាយចូល30,000ឲ្យផ្សាយរាល់ថ្ងៃហ្នឹងគាត់ផ្សាយយីហោឈ្មោះគាត់ណាអ្នកយល់បន់ពិតប្រកបមិនខុសពីញាតញោមឧទាហរណ៍ស្រុកនេះអាត្មាមិនដឹងឧទាហរណ៍ស្អីព្រោះអាត្មាវាមិនដឹងមិនដឹងថាញាតញោមរស់ស៊ីអីខ្លះថាមិនដឹងប៉ិនមិនអួតឧទាហរណ៍ថានៅស្រុកខ្មែរយើងចុះណាស្រុកខ្មែរយើងអ្នកស្រែធ្វើស្រែទៅអ្នកនេសាទធ្វើនេសាទទៅអ្នកលក់ដូរចាប់រួយអីក៏គេលក់អីវ៉ាន់ទៅឧទាហរណ៍ឥឡូវថ្មាឧទាហរណ៍តោះញាតញោមទៅលេងស្រុកខ្មែរអស់គ្នាគិតនៅស្រុកខ្មែរកុំគិតនៅនេះឧទាហរណ៍ថាញាតញោមបើកហាងលក់អីវ៉ាន់ចាប់រួយស្អីទៅចាប់រួយហ្នឹងណាគ្រឿងទេសសពគ្រប់ណាគេក៏មានហាងចិត្តយើងហើយយើងក៏មានហាងចិត្តគេនោះឯស្រាប់តាភៀវនឹងមកចូលទិញតាយើងហាងមួយទៀតគេអត់ទិញហើយម្ចាស់ហាងនោះដេកធ្វើងើយដេកវារឹងនោះណាហើយយើងនេះលក់ដាច់ហើយអ្នកលក់ដាច់ហត់ទេហត់ទេហត់ទេអត់បានដេកហូបបាយមិនត្រង់មាត់មែនទេតិចគេហៅទិញនេះតិចគេហៅទិញនោះតើញាតញោមមានចរណែនជាមួយអាកត់អ្នកដេកហ្នឹងមានចំណែននេះចំណែននេះមានចំណែនតបលយោមកលក់ដូចតែគ្នាបបាក់តែអញមើលវាដេកធ្វើមិនដឹងមានទៅចំណែនគាត់ចឹងហ៎បន់ឲ្យតែអញ្ចឹងឲ្យតែឯងនៅស្ងៀមចុះឲ្យតែអញដាច់ព្រោះដឹងច្បាស់ណាស់តែធ្វើទៅវាបានធ្វើទៅវាចំណេញអ្នកដែលយល់សេចក្តីល្អចឹងណាអត់មានតែចំណែនអ្នកណាអត់ធ្វើទេញាតិញោមដូចកូនក្នុងគ្រួសារអាចចេះតែលឺម៉ែដូចតែគ្នាប្រឹងតែអញអញមើលតែអញអត់យល់សេចក្តីល្អអត់យល់សេចក្តីល្អបើយើងធ្វើសេចក្តីល្អវាមានសេចក្តីល្អហ្នឹងវាណែអ្នកយកជំនួសយើងអត់ប៉ុណ្ណឹងមែនទេអ្នកមកវត្តចឹងដែរមើលមកវត្តទាំងអស់គ្នាលាងចានតែអញវាឲ្យទៅបាត់អស់ខឹងលមកណែអីអានឹងវាជីវិតពិតអានឹងធូរហើយនោះ
បើញាតិញោមយល់ដូចអ្នកដែលយល់ថ្មលើកឧទាហរណ៍នាងលាជាទេវធីតាអញ្ចឹងមានតែគេហាមហើយមិនចង់ឈប់នឹងអ្នកយល់យល់សេចក្តីល្អហ្នឹងណានាងហ្នឹងដាក់លាជព្រះកមារកាសបៈបន្តិចហ្នឹងហើយក៏ពោះចឹកស្លាប់ទៅឃើញថាបុណ្យខ្លួនឯងវាតិចណាស់ក៏មកបំពេញបុណ្យថែមមកលោបបោះកត់លោកយប់ណាលោបមកមិនបាច់ពីណាសរសើរទេមិនបាច់ពីណាឃើញទេព្រោះមនុស្សយល់ច្បាស់ថាបុណ្យវាអត់មិនអត់ផលណាហើយលោកភ្ញាក់ឡើងរោបបោះស្រាប់តែឃើញកត់នោះវាស្អាតដីធ្លាវាស្អាតអស់ចឹងដល់លោបចាំមើលស្រាប់តែឃើញពលឺពេលយប់ឃើញនាងទេពធីតាលោកដេញមិនអោយបោះទៀតនាងវោយវោសុំបោះទៀតនាងទះដៃទៅកុំអោយនៅទៀតនេះអ្នកដែលយល់អត់មានចំណែនទេញាតិញោមអត់មានចំណែនទេអត់តាន់ឆ្លើយសំណួរញោមថាមកវត្តដើម្បីអីរាល់ថ្ងៃអោយតពាក់ប៉ុនថារឿងមកវត្តហ្នឹងវារឿងពិបាកហ្មងបើរឿងអត់លុយហ្នឹងហ្មងមែនទេញាតិញោមអ្ហាញាតិញោមនិយាយធ្វើម៉េចឲ្យមនុស្សមកកុំឲ្យខ្លាចអស់លុយឲ្យមកឲ្យស្រួលឲ្យមកវត្តឲ្យតែនឹកឃើញថាមានសេចក្តីទុកនឹកវត្តទៅសុខចិត្តតែហ្មងណាអញ្ចឹងអានឹងវាទាល់តែយើងបំពន់អាហារផ្លូវចិត្តជួបគ្នាដោយកថាជាធម៌ជួបគ្នាដោយពាក្យវាចាដែលនិយាយនឹងប្រកបដោយមេត្តាតែចែករំលែកការយល់ដឹងអីចឹងទៅហើយធ្វើម៉េចឲ្យមនុស្សយល់ឧទាហរណ៍ថាយើងត្រូវធ្វើការធ្វើវត្តវត្តហ្នឹងមិនមែនថាមិនធ្វើទេត្រូវតែធ្វើប៉ុន្តែឲ្យអ្នកដែលមកធ្វើហ្នឹងធ្វើម៉េចឲ្យយល់ថាហេតុអីបានយើងចាំបាច់ត្រូវធ្វើអញ្ចឹងណាហេតុអីបានចាំបាច់ត្រូវធ្វើឲ្យមនុស្សវាចេញពីចិត្តអញ្ចឹងហ្នឹងហើយប៉ុន្តែមិញមិនតន់ស្ដាប់ធួងហើយលុយមុនអាមកឃើញបានរីរីទៅវាមិនអីវាត្រឡប់ចឹងហើយប៉ុន្តែអាចគិតថាអានោះវាចេះតែទេសយូរទៅមនុស្សមិនហ៊ានចង់ហ៊ានស្ដាប់ធម៌ឲ្យតែលឺតែស្ដាប់ធម៌ដឹងតែអស់លុយទៀតមែនទេមានអស់ខ្លះហ្នឹងមិញហ្នឹងហើយបូជាវត្ថុអានេះបងថ្លៃអរេវាជាល្អដែរព្រោះថាធ្វើឲ្យហើយទៅវាស្រួលដែរប៉ុន្តែគ្រាន់ថាបើយើងបកទៅសម័យប្រពុតវិញគេមិនដែរមាននរណាបូជាមុនទេស្ដាប់សិនត្រូវចិត្តជួនកាលដោះអលង្ការទាំងអស់បូជាក៏មានដែរអញ្ចឹងប៉ុន្តែឥឡូវនេះមិនតាន់ដឹងអាធោប្រុសអត់ហ្នឹងដាក់លុយមុនចឹងមិនបងម្នាក់គាត់មកពីអាមេរិកមានមិនបាននិយាយម្ដងគាត់មិនដែរស្ដាប់ធោទុលអសោះដល់គាត់ស្ដាប់ទៅគាត់លន់មកត្រូវដាក់50ដុល្លារដល់ពេលចិត្តចប់គាត់ត្រូវចិត្តគាត់ទៅត្រូវ50ដុល្លារទៀតរឿងបុណ្យញាតិញោមបើសិនជាមនុស្សយល់បុណ្យញាតិញោមអាចធ្វើគ្រប់ទីកន្លែង
វត្តនឹងក៏ត្រូវតែមកដែរប៉ុន្តែមកដោយការយល់ដឹងមកដោយការស្ងប់មកដោយការរំងាប់ឲ្យតែនឹកឃើញថាវត្តស្មើនឹងពាក្យថាកន្លែងមក train មកកន្លែងមកហឹកហាត់ទុកកង្វល់អីសពគ្រប់នឹងហើយញាតិញោមយល់បន្តិចទៅបានញាតិញោមឈប់ខ្មាស់គាត់ថាឃើញគេចូលប៉ុនគ្រប់គ្នាឯងមិនចូលឬខ្មាស់គេដែរសភាពចិត្តអញ្ចឹងជាសភាពចិត្តបែបម៉េចត្រូវតាមដានវាមើលទៀតណាហើយតើក៏ចូលទាំងទើសតល់ព្រោះគេរីហើយឯងមិនចូលវាមិនកើតញាតិញោមសបោសបោអេនេះសបោមិនដឹងទេបងអាត្មាធ្លាប់ដឹងតែសបោអញ្ចឹងបានអាត្មាចង់ថានៅពេលដែលធ្វើអ្វីមួយយ៉ាងអញ្ចឹងបានសង្កហធម៌មានទានអ្នកនិងពយវាចាការបញ្ញុលនៅពេលបញ្ញុលមនុស្សយល់ហើយញាតិញោមមនុស្សមានតែធ្វើយើងពិបាកទទួលទៀតនិយាយមែនមកដូចអាត្មាពិសោធន៍ជីវិតខ្លួនឯងដឹងដំបងឡើយចង់ធ្វើអីមួយថាប្រកាសអូយប្រកាសប៉ុន្តែដូចជាពិបាកវិញ្ញាណញោមចាយសល់ធ្លាប់រាប់រយដុល្លារនៅស្រុកខ្មែរចឹងនេះប៉ុន្តែដល់ចូលប៉ុនដោយមិនយល់គាត់ទី1បើបានឈ្មោះគាត់ចូលច្រើនទី2បើដោយអំណាចបរិច្ចាគតែម្ដងចូលសោះតែនឹងខានប៉ុន្តែដល់តែគាត់យល់ខុសគ្នាគាត់ចូលហើយគាត់ជួយថែរក្សាទៀតគាត់យល់ថាហ្នឹងវាមានប្រយោជន៍ចឹងណាអានឹងវាមានប្រយោជន៍ធ្វើដោយយល់ចឹងបានព្រះអង្គឲ្យធ្វើប្រកបដោយបញ្ញាធ្វើអីមិនមែនដោយសារចិត្តខឹងក្រោធអីមកផ្លេតមកផ្លេតដោយរឿងមកវត្តអត់លុយអីនេះវាដូចជាមិនគួរនិយាយសម័យនេះទៀតសោះមែនទេហ៎ពេលបៀលអីទឹកភ្លើងទឹកភ្លើងវត្តហ្នឹងហ៎ហ្នឹងហើយមកពីយើងទម្លាប់ជួបតែកម្មវិធីបើយើងទម្លាប់ជួបឲ្យញឹកជាងនឹងបន្តិចហើយធ្វើអីឲ្យវាល្អជាងនឹងបន្តិចយូរយូរញាតិញោមគិតថាបើមិនបានជុំគ្នាអញ្ចឹងមិនអស់ចិត្តឥឡូវយើងមើលសម័យពុទ្ធពេលព្រឹកព្រះអង្គបណ្ឌបាតពេលរសៀលព្រះអង្គសំដែងធម៌សួរតែគេទៅគេយកអីទៅអ្នកសម័យពុទ្ធគេយកទៅវត្តគេយកអីទៅយកអីទៅយកតិចទៅអត់មានអីអត់ចោះតែមានអានេះគ្រប់គ្រាន់ហើយទៅវត្តហ្នឹងអត់មានអីអត់ចោះប៉ុន្តែមានតែមួយនេះគ្រប់គ្រាន់ហើយព្រោះពេលដែលព្រះអង្គត្រាស់ដឹងដំបូងព្រះអង្គឧទានថាម៉េចទ្វារនៃព្រះនិព្វានបើកហើយសត្វដែលមានសោតៈគឺតិចនេះចូលបញ្ចេញនៅដៃគឺសទ្ធារបស់អ្នកមកចោះសទ្ធាជាដៃជាដៃទទួលយកនៅព្រះសទ្ធំតាមរយៈតិចនេះញាតិញោមដល់តែពេលយើងមកហើយឧទាហរណ៍ថានៅពេលដែលយើងចេះគិតចេះពិចារណាទទួលបាននៅចំណេះដឹងយល់ដឹងទៅនៅពេលនោះយើងយល់អីភ្លើងនេះវាមិនមែនអស់ទៅទេណាវាមិនត្រូវបងលុយដល់ចូលគាត់មិនចាំបាច់ថាចូលភ្លើងបានភ្នែកទឹបក៏អត់យល់អញ្ចឹងឯងបាច់ថាអញ្ចឹងឯង
ចូលបូជាប្រតិបត្តិកាត់ចិត្តណាភ្នែកទឹកក៏អត់យល់អញ្ចឹងដល់តែគាត់យល់គាត់ថាអញមកអង្គុយពេលនេះមើលឃើញតែសារភ្លើងមាន heater កម្ដៅអញ្ចឹងបើមិនជួយបងភ្លើងមិនកើតបងបដ ாய் អញ្ចឹងមិនស្រួលអញមកអង្គុយមានកតេលមានអីមានកំរាព្រំបើគេមិនចេញលុយមុនអញមកអង្គុយមិនកើតអញ្ចឹងអញអង្គុយទៅទេមិនកើតទេជួយគេជួយអីមិនស្រួលញញុំយល់យល់ទេនៅពេលដែលយល់ត្រូវអញ្ចឹងមិនបាច់លើកអានិសង្ឃមកនិយាយទេខ្ញុំយល់ថានេះបើអត់មាន heater ទេបាក់អង្គុយអត់លុយបង់គេវត្តហ្នឹងក៏រ៉ាន់មិនរួចដែរអញ្ចឹងអញជាចំណែកមួយជួយគ្នាបន្តិចបន្តិចម្នាក់បន្តិចបន្តិចម្នាក់ទៅលេងធ្ងន់ណាលេងប្រចាំគ្នាហើយមិនសម្លឹងមើលថាដឹងបានប៉ុនអត់អញ្ចឹងបើញាតយល់ណាអូចូលចិត្តធ្វើប៉ុនស្រុកខ្មែរវិញស្រុកនេះធ្វើមិនបានប៉ុនទេថាទៅណាក៏ដោយញាតញោមហើយមនុស្សមានកិលេសហាញាតញោមគិតថាវត្តនេះមិនកើតរត់ទៅវត្តនោះវត្តនោះមិនកើតរត់ទៅវត្តនោះថាវត្តវាមិនចេះមានទោសទេមនុស្សហ่าថាមែនអត់វត្តមានចេះមានទោសអីវាមនុស្សហ่าថាល្មមឈប់និយាយទៀតហើយអាវត្តនេះមិនកើតវត្តនោះមិនកើតហ្នឹងមែនទេយើងចូលរួមស្ថាបនាទាំងអស់គ្នាទៅការរត់គេចពីបញ្ហាមិនមែនជាដំណោះស្រាយទេញាតិញោមញាតិញោមអញ្ចឹងបានអាត្មាអឺសួរប្រជុំគណៈកម្មការវត្តអាត្មាហ្នឹងណាចាក់តើបងអាត្មាសួរថាពួកញាតិញោមចេះតែលើថាអូលោកវត្តនេះល្អណាស់ហេលោកវត្តនោះល្អណាស់ជួនកាលក៏ទៅឆ្ងាយឆ្ងាយវត្តនោះល្អឆ្ងាយក៏ទៅអាត្មាថាវាចង់ហើយមិនបាច់ឧទាហរណ៍អីច្រើនទេប្តីញាតិញោមនោះកាលតែព្រមទទួលគាត់សួរថាម៉េចបានស្រឡាញ់គាត់ល្អចិត្តល្អប្រពន្ធអាត្មាសួរពួកអាត្មាតែងតែឲ្យអាវាតគេនោះពេលកាណាអាត្មាសួរខាងប្រុសម៉េចបានស្រីមនគរយកបានតែមួយមកពីឃើញចរិតលក្ខណៈល្អអត់ផាសពូតស្កល់គ្នាបានប្រមាណហើយតស្កល់5ខែអាត្មាប្រាប់ថាតាមពិតសម្កល់ឥឡូវហ្នឹងវាចុងមែនហើយពីព្រោះអីបានជាយើងមិនទាន់ឃើញចំណុចខ្សោយព្រោះគូភាគីទាំងសងខាងហ្នឹងមិនទាន់បញ្ចេញចរិតស៊ីនទេយល់ទេមិនទាន់បញ្ចេញចរិតស៊ីនទេមនុស្សយើងមានចរិតស៊ីនណាយល់ទេ original character ណាមានអានោះបើមនុស្សស្គាល់ដំបងមិនបញ្ចេញឥឡូវញាតញោមអញ្ចឹងមកញឹមដាក់អាត្មាគ្រប់គ្នាណាអាត្មាអត់តន់ស្គាល់ចលឹកស៊ីននឹងមិនមែនទេប៉ុន្តែនៅយូរយូរទៅចេញហ៎ចេញហ៎ផ្អែមបានប៉ុន្មានខែអានឹងកុំនិយាយតែអ្នកក្រៅថាមនុស្សដែលយើងស្រឡាញ់ណាស់ក្នុងណាដូចញាតញោមសម័យថាវត្តនោះល្អជាងវត្តនេះវត្តនោះល្អជាងវត្តនេះចាំដឹងសួរអាត្មាអាត្មាវាចាស់ភាសានោះបងក
ក៏ចាស់ភាសាដែរនោះកន្លែងណាក៏មានមនុស្សល្អក៏មានមនុស្សអាក្រក់អ្នកបួសកន្លែងណាក៏មានលោកល្អលោកមិនសូវល្អហេសម័យព្រះលោកល្អញាតិញោមមិនដឹងទេវតតកាលសម័យណាហើយទេវតតបួសមួយណាគេបួសពីប្រពុតហ្នឹងញាតិញោមលើតទេវតតទេវតតមិនដែលដឹងថាទេវតតជាលោកសងផងទេវតតបួសដោយតាអាត្មាអញ្ចឹងបួសពីព្រះហ្នឹងអ្នកមោតាសាក់មួយគ្នាហ្នឹងឯនោះប្រឆាំងព្រះជើងកាងសម័យនោះឥឡូវយើងគិតថាម៉េចអញ្ចឹងបានថាពេលនឹងបណ្ឌិតសម័យណាក៏មានកន្លែងណាក៏មានហើយយើងចង់ឲ្យកន្លែងមួយល្អជួយស្ថាបនាគ្នាកុំយកស្អប់និងស្រឡាញ់យកមកដាក់ញាតិញោមសង្គមមួយដែលវារីកចម្រើនណាវិនិច្ឆ័យគឺនៅក្នុង equanimity នៅក្នុងឧបេក្ខាដែលមិនលំអៀងនឹងបានយើងវិនិច្ឆ័យត្រូវបើយើងយកស្រឡាញ់យកស្អប់យកទៅវិនិច្ឆ័យអត់បានទេមានអីទៀតទេអាត្មាចេះនិយាយមានសំណួរបើមានណាមាននេះនេះពាក្យប៉ុនវិន័យប្រសង់តើវិន័យប្រសង់មានប៉ុន្មានយ៉ាងហើយអ្វីខ្លះបរាជិកមានអ្វីវិន័យប្រសង់វាមានចែកជាវិន័យភិក្ខុមានវិន័យសាមណេរចែកសរុបមកវាមានតាមរយៈសិលដែលយើងហៅហ្នឹងមានចតុបារិសុទ្ធសិលហ្នឹងសម្រាប់ភិក្ខុមានបដិមោក្ខសង្វរៈសិលមានចតុបារិសុទ្ធសិលមានអាជីវៈបារិសុទ្ធសិលអីហ្នឹងមានច្រើនអញ្ចឹងអាត្មារាប់ទៅញាតិញោមក៏មិនយល់តែបើសិក្ខាបទវិញមានរាប់លានណាបើរៀនឲ្យអស់ច្រើនមែនតើដែលយើង227នេះគ្រាន់តែសរុបគោលគោលទេអានោះណាវានៅមានអនុបញ្ញត្តិអីច្រើនណាហើយបរាជិកមានអវ័យខ្លះបរាជិកមាន4មានសម្រាប់មនុស្សសេពមេធុនធម្មលួចទ្របគេអួតគុណវិសេសអួតគុណវិសេសហ្នឹងគឺជាឈានជាសមាបត្តិឬក៏ជាមគ្គផលអីហ្នឹងហើយបុស្សជាសង្ឃមានប៉ុន្មានយ៉ាងថ្មមិនសូវយល់បំណងអ្នកសួរឧបសម្បទាមានដល់ទៅ8សម័យពុទ្ធណាបើខាងថាសង្ឃដែលសរុបមកមាន2គឺសមតិសង្ឃនិងអរិយសង្ឃញោមអ្នកសួរថ្មចង់ជួបមួយម្ចាស់សំណួរដើម្បីថ្មឆ្លើយទៅវាត្រូវអត់ហើយសួរមកជារបៀបឌីបេតគ្នាណានឹងបានល្អដែលថ្មជាឆ្លើយជួនកាលវាអេះអត់ចំលំអស់ណាបាទអីចៃជាចៃទៅទៀតមានគូត្រពូសង់មានស្អីស្អីណែនៃច្រើនទៀតប៉ុន្តែមិនដឹងថាអ្នកសួរចង់និយាយថាម៉េចមានអីទៀតទេបាទអបងស្រីខាងក្រោយខ្ញុំកណាអរៀបរាប់ពីទូនាទីស្វាមីមានប្រមាណយ៉ាងភរិយាប្រមាណយ៉ាង
មានបីដកបាច់យកបែរគាត់ថាសួរថាវត្តហ្នឹងមានទេមានស្មាគាត់ថាប្រាប់សភើឲ្យបើកមើលចំមកបីដកលេខ19លេខណាលេខ19ហើយចំណងជើងសង្គាលកសោតអានឹងចេះទៅគឺកិហិវិន័យហៅថាកិហិវិន័យមានន័យថាកិហិវិន័យរបស់កុហកប្រមាណមាននៅក្នុងហ្នឹងទៅគ្រូនិងសិស្សម៉ែនិងកូនមិត្តនិងមិត្តភ័ក្ដិរាជអាមាត្យនិងស្អីស្អីនៅក្នុងហ្នឹងទាំងអស់បីដកលេខ19ហើយចំណងជើងខាងលើដាក់សង្គាលកសោតសស្រអិងួជើងគោស្រអាលោកតើលើសួរឲ្យថ្មែរៀបរាប់បន្តិចចឹងណាស្វាមីនិងភរិយាពីព្រោះវាជារឿងដែលកុលបុត្រត្រូវកប៣សិក្សាណាទី1ឲ្យមុខភរិយាថាជាភរិយាពេញមុខទី1គឺថាមិនលាក់លៀមមានន័យថាឲ្យតម្លៃណានឹងមែនការហើយដល់ជួបគេមួយទៀតបងការនៅនៅលាក់គេចឹងមែនទេណាហ្នឹងហើយគឺពេញមុខពេញមាត់ប្រាប់គេឲ្យដឹងថាជាប្រពន្ធវាមានប្រយោជន៍ច្រើនណាការដែលប្រាប់គេហ្នឹងគឺថាទីមួយគេមិនយល់ច្រឡំមែនទេឆ្កោជាការឲ្យកិត្តិយសប្រពន្ធដែរហើយថ្មចាំអស់មិនអស់ឯងមិនដឹងព្រោះមិនធ្លាប់ធ្វើប្តីហើយទី2គឺឲ្យភាពជាធំដល់ភរិយានឹងការងារផ្ទះពីព្រោះប៉ុន្តែអានឹងវាយើងពាក់ព័ន្ធនឹងប្រពៃណីរបស់អាមេរិកាំងអីអីគេសិតស្មើគ្នាអស់ហើយថ្មមិនបាក់យេឥឡូវហ្នឹងប៉ិនបើ imagine ទៅវប្បធម៌របស់យើងឬក៏ឥណ្ឌាអីចឹងភាពជាធំក្នុងផ្ទះហ្នឹងគឺការងារចុងភៅហ្នឹងស្ត្រីតែងតែចូលចិត្តការងារហ្នឹងណាហើយពាក្យថាបកគលការងារជាធំហ្នឹងឧទាហរណ៍ថាប្រពន្ធធ្វើម្ហូបអាហារអីចឹងទៅចេះលើកទឹកចិត្តលេងប្រពន្ធស្លមសូវឆ្ងាញ់ទៅទៅស៊ីមកើតឲ្យប្រពន្ធគេនោះបានឆ្ងាញ់អីចឹងគាត់បដោយថាអើទៅស៊ីផ្ទះគេទៅអត់ឆ្ងាញ់ទៅចេះប្រើពាក្យនិយាយរួមទៅវាចេះប្រើពាក្យដូចញោមប្រុសហើយនិងញោមស្រីថ្មគឺគាត់ខុសគ្នាដាច់ញោមស្រីចូលចិត្តប្រៃញោមប្រុសចូលចិត្តសាបខុសគ្នាដាច់ហ្មងតែក៏អត់ទៅហេញោមប្រុសក៏អត់ទៅគាត់គាត់ថាបើសិនជាស្លគាត់និយាយគ្នាស្រួលគាត់ប្រាប់ចឹងគាត់ថាមុននឹងបងអំបិលសម្រាប់មាត់ខ្លួនឯងដួសអាសាបទុកឲ្យគាត់មកចានទៅវាឈប់រឿងហើយមែនទេថារឿងទាំងឡាយតែងតែមានកលឹះរបស់វាបើមនុស្សចូលចិត្តយកខឹងសិនបលយកផ្នែកអីផ្នែកស៊ីមកើតចូលចិត្តយកអារម្មណ៍មុខយកយកមកដាក់ចឹងអញ្ចឹងមនុស្សវាអស់អារម្មណ៍ហើយខំធ្វើសឹងអីមិនត្រូវចិត្តទៀតមែនទេដោយអាត្មាកាលនៅសាមណេរគេចូលកសាងពហិគ្រូអាត្មាឲ្យអាត្មាមកសរសេរឈ្មោះគេដាក់បានណាបានធំធំហ
ើយក្មុំក្មុំនៅនឹងហើយលោកស្ដីអត្តមាលោកថាយីលោកនេះសរសេរកវិចកវៀនកវិចកវៀនមើលក្តាមវាអត្តមាគិតក្នុងចិត្តថាគ្រូអាចអត់ឆ្លាតសោះថ្វាយអង្គមលោកកណាទៅប្រគុនបន្តិចទៅប្រគុនចេញពីប្រគុនឡើងទៅដេកបាត់មកប្រអប់មុខកមុំកមុំអត្តមាទុំកឡោះមែនទេដូចប្រៃអញ្ចឹងប្រើពាក្យសាមញ្ញម៉ែវាបើសាបជាងនឹងតិចល្អប៉ុណ្ណឹងក៏គេអត់ខឹងដែរមែនទេពាក្យមិននឹងមានធ្ងន់អីវាណែបើសាបជាងនឹងតិចល្អឆ្ងាញ់ត្រូវមាត់ប៉ុន្តោះប្រៃបន្តិចបើសាបជាងនឹងតិចល្អអញ្ចឹងបានថាពាក្យគេចេះប្រើមនុស្សទៅងប់បើមនុស្សចូលចិត្តតែប្រើអកញុំកញ្ញាំងកញុំកញ្ញាំងហើយដល់ហើយគេរត់ចោលអស់ណែដោយការងារវត្តអញ្ចឹងជួនកាលយូរយូរធ្វើតែម្នាក់ឯងគេធ្វើមិនត្រូវចិត្តមើលទុកអញទៅចេះយាយយាយខ្លះចឹងអាត្មាធ្លាប់ជួបគណៈកម្មការខ្លះយូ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 គាត់ចាស់ហើយអាយុ8ជាងហើយអាគេប្រឆេះម៉ាស៊ីនក៏វាមិនស្រួលក៏អត់ព្រមប្រាប់ដោយសន្តិវិធីឲ្យគេធ្វើឲ្យល្អជាងហ្នឹងឯងអត់ទេអានេះឆ្កួងចេញហ៎យូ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 គេទុកឲ្យកធៈតែឯងហាមាត់នៅហ្នឹងទៅហ្នឹងហើយចឹងបានអាត្មានិយាយចឹងថាមនុស្សដែលពូកែមិនមែនត្រឹមពូកែធ្វើម្នាក់ឯងទេមនុស្សពូកែប្រើមនុស្សទៅតាមជំនាញនឹងហៅថាមនុស្សពូកែដៃយើងកម្លាំងយើងនេះមានទៅប្រកែជាងគោណាកម្លាំងមនុស្សយើងនេះណាមានទៅខ្លាំងជាងគោជាងក្បីណាប៉ុន្តែប្រកែរបស់មនុស្សប្រកែនេះតាដែលអាចប្រើគេបានយល់ទេហើយមនុស្សកំពូលប្រើមនុស្សគ្មានពីណាជាងពពុទ្ធទេមនុស្សក្នុងលោកភិកច្រើនប្រើមនុស្សដែលអស់លុយកាក់ពពុតប្រើមនុស្សមានមនុស្សយកលុយទៅចូលមែនទេណាអត់មានឲ្យប្រាក់ខែប្រាក់អីទេប៉ុន្តែមនុស្សលះបង់ទ្រព្យសម្បត្តិទៅបួសនៅបម្រើព្រះអង្គអានឹងដកនាំត្រូវកន្លឹះតែត្រូវទៅហើយទី3មិញបានទី2ណាហ្នឹងទី1ជាភេរវកពេញមុខទី2ជាធំក្នុងផ្ទះមានន័យថាជាការចាត់ចែងការងារអីហ្នឹងទី3ស្មោះត្រង់ផ្លូវភេទហ្នឹងគឺថាស្មោះត្រង់ហើយគេជឿថាពុទ្ធសាសនាហាក់ដូចជាលើកតកើងប្រុសអារឿងអញ្ចឹងអញ្ចឹងពុទ្ធអីណាទៅលើកអាហ្នឹងទូនទីព្រះអង្គសំដែងកន្លែងហ្នឹងស្មើគ្នាប្រពន្ធក៏ស្មើគ្នាប្តីក៏ស្មើគ្នាកន្លែងហ្នឹងស្មើគ្នាហ្នឹងហើយការស្មោះត្រង់គ្នាហ្នឹងឯងសរីមិនក៏ដោយមនុស្សស្រុកនេះក៏ដោយតែមាននេះណាបាក់ចិត្តរបស់គ្នាណាអាត្មាមិនជឿថាអត់បាក់ចិត្តទេមែនអត់ធំបីតែកន្លែងនេះគេថាសរីអីក៏បានអញ្ចឹងណាប្រទេសអូស្ត្រាលីប្រទេសបារាំងអីអាកៀងអីណាថានឹងសរីបានតែគេបដោយអញ្ចឹងទេប៉ុន្តែអាចិត្តនេះណែនេះណែអានឹងគ្មានច្បាប់ណាមកហាមថាមិនអោយវាចាន់ទេវាគ្មានច្បាប់ណាមកហាមថាកុំអោយក្តៅឃើញគេបដើមុខទេវាត្រូវតែមានអញ្ចឹងអានធម្មជាតិណាអានធម្មជាតិណាញាតិញោមណាប៉ុន្តែគេមិនអោយនិយាយគេមិនអោយវាយមិនអោយតបអាហ្នឹងច្បាប់គេហាមត្រឹមប៉ុណ្ណឹងប៉ុន្តែអាចិត្តក្តៅក្តៅអត់ក្តៅអត់អូអបដើមជែកស្លោកហ្នឹង
ហ្នឹងហើយអមួយទៀតនោះគឺអានឹងវាពាក់ព័ន្ធនឹងសង្គមដែលប្តីរស់ស៊ីចិញ្ចឹមប្រពន្ធប៉ុន្តែយើងធ្វើការដូចគ្នាអាត្មាថាមទៅប៉ុន្តែរាប់តាមកាពីទេណាហ្នឹងហើយមួយទៀតហ្នឹងគឺបកលឲ្យជាអ្នកថែរក្សាទ្រព្យសម្បត្តិមិនលាក់លៀមទេហ្នឹងហើយលុយកាក់អីមិនលាក់លៀមជាមួយប្រពន្ធទេហើយចុងក្រោយគឺបកលអលង្ការឲ្យតាមសមគួរពីព្រោះអីព្រះអង្គប្រុសឯងប៉ុន្តែយល់ចិត្តស្រីស្រីបងថាស្ត្រីតែងតែមិនឆ្អែតនឹងអលង្ការណាប្តីត្រូវគិតគូរអាតនឹងទោះបីខ្លួនឯងមិនសូវចូលចិត្តក៏ត្រូវតែគិតដែរអានោះណាបាយគ្នាយូរបានជៀនមួយថាវាអូយអូអាគេទិញឲ្យវាមិនសុបាយចិត្តទេព្រោះប្តីទិញឲ្យវាសុបាយណាមែនអត់មែនជួនកាលប្តីខ្លះក៏អត់យល់ជលុយក៏គុកទៅទិញខ្លួនឯងទៅថាវាមិនមានន័យទេបងបងទិញហើយមែនអត់ឯថាត្រូវខ្លះអត់នេះហ្នឹងហើយហ្នឹងអឺដល់ភរិយាវិញមានតួនាទី5ដែរទី1គឺជាអ្នកចាត់ចែងការងារដោយល្អជាអ្នកឆ្លៀសកន្លែងរៀបចំអីចឹងកុំឲ្យវាកក្រិចគេហៅថាបដូរអារម្មណ៍អីគេនោះរៀបចំកន្លែងទុកដាក់នឹងកុំឲ្យវាសាំហើយម្យ៉ាងទៀតកុំខ្ជិលច្រើនពេកអាដែងប្តីងើបឯងនោះដេកស្ពីងអញ្ចឹងអានឹងវាអត់មានសេរីសួស្តីត្រង់ថាឆាប់បើយើងជានិយាយអំពីសម្ព័ន្ធប្តីប្រពន្ធនេះធ្វើឲ្យប្តីឆាប់នឿយណាស់និយាយមែនទេណាមានរឿងមួយដូចថាពេលពស់ធំផងនិយាយតាមកូពីណាដល់ពស់ធំទៅពេលសម្រាក់សម្រានទៅវារបូតអីពីខ្លួនទៅពស់វាមិនប៉ោងអញ្ចឹងដល់ប៉ោងអញ្ចឹងដេកទៅវាសកៀតថ្មិញទេហៀទឹកមាត់ទៀតអញ្ចឹងដល់ប្តីមើលទៅហួយហ្នឹងហើយតាមពិតនៅរូបរាងកាយយើងវាមិនស្អាតស្រាប់ហើយប៉ិនបើយើងចេះរៀបចំទៅវាមិនពិបាកមើលអញ្ចឹងណាបាក់យះកន្លែងខ្លះហើយមួយទៀតនោះត្រូវសង្គ្រោះញាតិទាំងសងខាងនឹងតួនាទីប្រពន្ធណាអានឹងវាយល់ទៅលើសម័យកាលដែលកូនស្រីទៅនៅខាងប្រុសអានឹងវាត្រូវចំពោះអាសម័យកាលនោះកូនស្រីទៅនៅខាងប្រុសអញ្ចឹងដល់តែទៅនៅខាងប្រុសម៉ែក្មេកអូក្មេកដូចភ្លើងអញ្ចឹងបំរើមិនស្រួលរឿងសង្គ្រោះមិនស្រួលរឿងប៉ិនយើងនេះយើងនៅតែឯងតែឯងមិនសូវអីមែនទេរឿងអីរឿងតកតទៅយើងនៅផ្សេងព្រោះតែបន្តិចទៅចាក់ចុចអញ្ចេះចាក់ចុចអញ្ចេះកូនប្រុសនឹងខឹងតាមតែម៉ែឪចាក់នឹងទៅបាទណាមែនទេអញ្ចឹងបានសំបីតែអញ្ចឹងក៏នៅតែមានបញ្ហាខ្លះជាមួយម៉ែក្មេកអីក្មេកបាទអញ្ចឹងបានគេប្រើពាក្យមួយថាពាក្យថាការប្តីការប្រពន្ធកុំច្រឡំមិនការយកតែប្តីការយកតែប្រពន្ធទេណាការមួយគ្រួសារគេទាំងមូល
មែនទេគ្រួសារខ្លះនៅមួយគ្នាអត់សុខដោយសារតែបងប្អូនអេចអូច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 មែនមែនធ្លាប់ជួបប្រទេសហ៎នោះហើយអីដល់ចំណុចទី3ហ្នឹងគឺស្មើគ្នាកន្លែងស្មោះត្រង់ហ្នឹងហើយហើយមួយទៀតនោះគឺជាអ្នកឆ្លៀសមើលពេលវេលាធ្វើការងារអីហ្នឹងកុំឲ្យវាមានចំណុចខ្សោយច្រើនឧទាហរណ៍ថាបង្គុយតាឲ្យត្រឹងនៅតាហ្នឹងងើបតាអឺដូចថាធ្វើវាមិនល្វះដល់មិនល្វះអញ្ចឹងទៅវាជាចំណុចខ្សោយរបស់ស្ត្រីអាចាំដូចវាមិនសូវច្បាស់អស់ហើយខ្ញុំបើកមើលទៅកន្លែងហ្នឹងប្រាប់សភើឲ្យបើកមើលហើយមានអីទៀតទេចប់ហើយណាសុំអីទេអូមានស្ទោសអីទេហ្នឹងហើយទោសវាទល់តែយើងប្រមាទហ្នឹងហើយការបដិបត្តិធម៌មែនទែនទៅគ្រប់ឥរិយាបថដេកដើរឈរអង្គុយដោយហើយទៅញាតិញោមគណៈខ្លាចត្រឹមដេកសូត្រធម៌ដេកពិចារណាធម៌ថាអង្គុយជុះអាចនឹងក៏ពិចារណាធម៌បានដែរយេអស់ត្មងណាហើយមានរឿងជាឧទាហរណ៍ទៀតដូចជានាងកុលធីតារាជធីតានាងនឹងកាលសម័យពីដើមឡើយមិនប្រគួនមិនប្រគួនណាមឯដូចយើងឯណាដាក់ឈើពីរឲ្យគេជីកដៅទៅណាហើយខាងក្រោមនឹងមកសព្លុះអៀអញ្ចឹងទៅណាអានឹងប្រគួនពីដើមពីដើមហើយនៅស្រុកខ្សែបច្ចុប្បន្នអីក៏មានខ្លះដែរហើយដល់តែប្រគួនស្ដាច់ហើយងរេះដូចតែគ្នាទេតែចុះដល់តែនាងទៅបន្ទោបងនៅអាយុ6 10ដល់តែពេលនាងបន្ទោបងទៅក៏លេចមើលក្រោមឃើញល្មួកឃើញដង្កូវឃើញអីអីនាងពិចារណាហ្មងពិចារណាឃើញចាស់របស់កក្រិចហ្នឹងវាបានមកពីណាឃើញថាវាមកពីរាងកាយរបស់អញរាងកាយហ្នឹងវាអត់មានជារបស់ល្អអីទេស្រាប់តែកើតនៅពលវៈនេះសញ្ញាហ្នឹងឃើញដង្កូវជារបស់មិនស្អាតហ្នឹងចិត្តហ្នឹងវាស្ងប់រួចពីរាគៈដែលជាប់ជំពាក់នឹងរូបសម្រស់ហ្នឹងសម្រេចបឋមឈាននៅលើប្រគន់មានទូបាបស្អីយល់ទេអ្នកខ្លះសម្រាប់គប់ធួពេលកើតកូនសម័យប្រពន្ធដូចនាងកាលីអីសំខាន់តែបញ្ញាកើតពេលណាអត់មានរឹសទេពីព្រោះធម្មជាតិបន់ហើយនឹងបាបហ្នឹងអត់រឹសពេលវេលាទេកាលណាវាកើតពេលណាវាល្អកាលហ្នឹងឥរិយាបថណាក៏ដោយយល់ទេឈប់ឆ្ងល់តែស្ដាប់យកទៅឈប់ឆ្ងល់ដេកស្ដាប់ធួអីឬក៏អង្គុយស្ដាប់ឬក៏ដើរស្ដាប់វាអត់សំខាន់ទេវាពាក់ព័ន្ធទៅវិន័យជាមួយលោកទេសផ្ទាល់ទេឧទាហរណ៍ថាញាតិញោមអត់ឈឺផងស្រាប់តែអាអង្គុយទេញាតិញោមដេកត្រេលទៅហ្នឹងទៅអាហ្នឹងមិនគួរសំដែងទេព្រោះអត់មានការគោរពមិនគោរពអ្នកទឹកចិត្តអ្នកនិយាយទេតែធัวមិនចេះប្រកាន់ទេធัวនោះធัวជារូបមន្តសម្រាប់យើងស្ដាប់យើងគិតតែយើងវាអត់មានបញ្ហាអីយើងគ្រាន់តែប្រៀបថាចុះយើងដេកនឹកធម៌ពិចារណាធម៌មួយទៀតយើងដេកប៉ុន្តែនឹកគុំគួនគេដេកចង់បហាចង់កំចាត់គេគណៈពេលហ្នឹងមួយណាល្អជាងបើយើងប្រៀបចឹងមួយយើងដេកពិចារណាធម៌រំលឹកមេរៀនរំលឹកធម៌ហើយមួយទៀតដេកកាលណាគិតតែចង់កំចាត់គេឧទាហរណ៍ចឹងណាល្អជាងហ្នឹងហើយ
មានស្អីទៀតចឹងមិនការគោរពខ្លះធ្វើឲ្យយើងឆ្ងាយពីធម៌ញោមម្នាក់នៅមែលប៊នគាត់វារឹងជើងវះគាត់វះជើងទៅវាអង្គុយនេះហើយគាត់តមកវត្តគាត់ដល់អង្គុយកៅអីគាត់ថាឯងទៅស្ដាប់ធម៌អង្គុយលើកៅអីតែឯងខ្មាស់មិនមែនខ្មាស់គាត់ថាខ្លាចបាបអត់យល់នៅពេលដែលមានជំងឺអញ្ចឹងពពុតខ្លួនឯងហ្នឹងព្រះអង្គទៅឈោបណ្ដៃសំដែងប្រាប់អ្នកជំងឺដេកលើក្រែណាញាតិញោមព្រះអង្គមានប្រកាន់ស្អីយល់ទេហ្នឹងហើយខ្ញុំកណែទៅវត្តប៉ុន្តែស្ដាប់លោកសូតអត់បានផងទៅទៅធ្វើអីស្ដាប់មិនបានលោកសូតជាប់សួរទៅសួរលោកម្ចាស់តិគុណធម៌មិនយ៉ាងបានន័យថាម៉េចកើតពីការសួរអញ្ចឹងបានព្រះអង្គថាចំណុចទី7នៅក្នុងអង្គតរនិកាយសតកនិបាតហ្នឹង1 2 3 4 5រហូតដល់ទី7ព្រះអង្គថាបានបញ្ញាបុគ្គលបាននៅបញ្ញាព្រោះចូលទៅរកសមណៈសាក់សួរបញ្ហាណាកណាសួរទៅដឹងហើយជឿកើអាត្មាក៏ធ្លាប់តែអញ្ចឹងដែរញាតិញោមញាតិញោមខ្លះមកធ្វើមុខមហយមហយអីសួរធោះឲ្យគាត់រហូតថាស្អីណានេះមិនដឹងនិយាយប្រាប់ថាម៉េចទេវាពាក់ព័ន្ធតំណាក់តំណងញាតិញោមសួរដែរដល់ញាតិញោមសួរទៅចេះថាឆ្លើយប្រាប់ទៅអញ្ចឹងណាពូរស្ដាប់អំបាននឹងវាយ៉ាប់មែននឹងឯងវាគ្រាន់តែមួយភាសាបាលីឯញាតិញោមឧទាហរណ៍ថាឥឡូវគេកុំសួរភាសាបាលីគេសួរភាសាយួនវិញទៅងៀវងងៀវងឲ្យយកស្ដាប់ដែរអត់បានដូចគ្នាបលីក៏អត់បានអាភាសាស្អីក៏អត់បានសរុបមកអត់បានប្រយោជន៍ដូចគ្នាអញ្ចឹងដើម្បីឲ្យវាបានមានសួរទៅនឹងធូរនឹងមានន័យថាម៉េចយូយូទូបីដបងលោកឆ្លើយមិនរួចយូយូលោករៀនដល់លោករៀនលោកដឹងសួរទៅដឹងយល់ដូចមង្គល38អញ្ចឹង